Works សងភីមគុណខ្មែរគូពិសេសទី3គឺជាគូសន្សំប្រាក់លានរបស់ភេសជ្ជៈបើកំឡុង Work ទឹកទី1បាទទស្សនិកជនជាទីមេត្រីចូលដល់គូប្រាក់លានរបស់យើងម្ដងបាទគូសន្សំប្រាក់លានបាទហើយក៏ជាគូចុងក្រោយនៅក្នុងរាត្រីនេះផងដែរធីវរិទ្ធបាទក្រហមហើយនឹងជ័យស៊ីណេតខៀវធីវរិទ្ធគេឈ្នះ4ប្រកួត3ប្រកួតហើយបាទឈ្នះ3ប្រកួតមាន3លាននៅក្នុងដៃហើយអញ្ចឹងមានន័យថាថ្ងៃនេះគឺប្រកួតជុំទី4ថាជុំទី3នោះគឺប្រកួតយកឈ្នះសូតកេវិនបាទថ្ងៃនេះជួបចូលជុំទី4ជួបជាមួយនឹងបាទខ្លាចាស់ដែរបាទសេរីវងណ້ອຍជ័យស៊ីណេតនេះបាទជ័យស៊ីណេតបាទខ្លាចាស់ជ័យស៊ីណេតបាត់ពិសោធន៍ជាង100ដងបាទ130ដងបាទប៉ះជាមួយសិស្សប្អូន52ដងចាំមើលមើលតែធីបរិទ្ធនៅដែរអាចយកឈ្នះសិស្សច្បងបានឬក៏មិនបានទេបាទក៏ពូក៏ពធីបរិទ្ធខ្ពស់ជាង1.67ហើយជ័យស៊ីណេតតែ1.60ទេបាទអញ្ញាកដាគឺឡៅស៊ីណាតចូលមកគឺសោកចង្គង់ពេញពេញពីធីវរិទ្ធតែម្ដងបាទជ័យស៊ីណេចូលដល់ឈ្នុលឈ្នុលអត់ទាន់បញ្ចេញស្នៀតទេចង្គង់បាទរបស់វរិទ្ធមួយរៀតពេញស្ដាំម្ដាយហើយអាឆ្វេងចេញស៊ីណេនៅចូលទាត់មកជើងក្រៅមួយកណ្ដាប់ដៃជង្គង់ទៅជាមួយវ៉ារិតទាត់មកជើងស្ដាំទៀតណាប្រយ័ត្នប្រយែងមែនទេស៊ីណេណាទាត់ក្រៅរបស់ស៊ីណេបាទវ៉ារិតក៏ហាត់ណាស់ដែរបាទជង្គង់របស់វ៉ារិតទាត់មកជើងស្ដាំទៀតទាត់ជើងក្រៅអូយទៅបាត់ហើយអត់អីទេអូយប្រយ័ត្នខូចជើងក្រៅណាវ៉ារិតជង្គង់ស៊ីណេតមកជើងទង្គន់មែនទែនទាត់ជើងក្រោមទៀតអូយបាទ1បាទ2ប៉ាំងពេជ្របាត់ហើយ4 5ស៊ីណេតគេប្រកួតចាញ់សុកសវណ្ណនៅក្នុង8បាទ8ហើយមិនហើយអត់អីទេប្រកួតបន្តអូយបើតែជើងវ៉ារិទ្ធមកជាហៀងដូចយ៉ាប់ដែរទស្សនិកជនទៅទាត់ជើងក្រោមដួលម្ដងទៀតអត់អីទេវ៉ារិទ្ធនៅតស៊ូបានជិតចប់ទឹកហើយធ្វើម៉េចឲ្យរួចមកគ្រាសិនទាត់ក្រោមទៀតស្ដាំទប់ជើងសិនចង្គង់ទល់ជាប់រុញទៅគៀនធ្វើម៉េចស៊ីណេតចង្គង់ចប់ទឹករួចមួយគ្រាសិនទឹកទី2ជៀនចូលដល់ទឹកទី2ទៅហើយមួយពីចាប់កាច់គ្រៀកគ្នាអ្នកវិជានៅក្នុងការប្រកួតលោកឡៅស៊ីណាតតតជើងក្រៅមួយរបស់ស៊ីណេតល្អមែនតែនឆ្វេងបាទក៏សូមផ្ញើរូបភាពនេះជូនដល់បាទជិលលោកចៅសង្កាត់បាទក្រុងតាខ្មៅផងបាទអ៊ំជីមខុយទេសនាកំសាន្តលេងបាទចុងសប្តាហ៍យប់ហើយ
បាទប៉ះយើងអត់ធ្វើការរេក៏បើទេសនាចូលចិត្តណាស់បាទជាពិសេសលោកពុកក្មេងរបស់ខ្ញុំសុតសែនទេសនាកំសាន្តលេងជាមួយកងស៊ឺកងអីផងចាស់ចាស់ហើយចូលចិត្តមើលបដាលណាស់បាទឲ្យតាស្ថានីយ៍ទូរទស្សន៍បាយ័នគូផ្គងក៏ថាល្អមើលបាទជាជូនបងប្អូនទូទាំងប្រទេសទេសនាកំសាន្តលេងចុងសប្តាហ៍ឥឡូវបន្តការប្រកួតយើងវិញ1-2 1-2បរិទ្ធាស៊ីណេតចាប់អោបជាប់ឡើងជង្គង់របស់បរិទ្ធឡើងជង្គង់របស់ស៊ីណេតអពុរិញឡើងជង្គង់របស់បរិទ្ធលោកអញ្ញាការញេតបន្តការប្រកួតទៀតអាយ៉ាជង្គង់ហោះមួយរបស់បរិទ្ធមិនធម្មតាទេបរិទ្ធបានចំទី5ឬមួយក៏ជ័យសិង្ហចំទី2បន្តកៅគូរិតអាចូលជង្គង់ពេញពេញនេះបងអូនទឹកទី2នេះចាប់កាច់បរិទ្ធចាប់កាច់ស៊ីណេតឡើងជង្គង់ខាងខ្សែដែរញ៉ែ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 លោកអញ្ញាកណ្ដាលញ៉ែស៊ូចូលធាក់មួយជើងរបស់រិទ្ធធាក់មួយជើងជួយទៀតឡើងជង្គង់ទៀតឡើងជង្គង់ទៀតបាទអពុរិញលោកអញ្ញាកណ្ដាញេកក្រៅពីការរាប់មកបរិទ្ធហាក់ដូចជាមានកម្លាំងចិត្តឡើងជង្គង់មួយរៀតចាប់កាច់ស៊ីណេតចាប់កាច់មែនតើឡើងជង្គង់មួយទៀតភ្លក់មួយរៀតភ្លក់មួយរៀតអើយបាទស្ដាំពេញពេញស៊ីណេតស៊ីណេតឡើងជង្គង់សងវិញត្រូវស្ដារស្ដារបរិទ្ធឡើងពីក្រៅក៏សាច់ដែរលោកអញ្ញាកណ្ដាញេកបារីងសោកកោរហើយដកដាក់ទឹកកម្ពុជាវត្តហើមួយសិនឥឡូវបន្តការគូរទៀតលោកអញ្ញាកណ្ដាញេលោកឡៃស៊ីណាតឡៃជង្គង់ចាប់ទឹកទី2អូយបាទទឹកទី2នេះជង្គង់របស់ធីវរិទ្ធពេញពេញតែម្ដងទឹកទី3ទឹកទី3ហើយទឹកទី1ជ័យស៊ីណេតតឲ្យធីវរិទ្ធប៊ីនឹងខូចជើងបាត់ហើយដល់ចូលដល់ទឹកទី2ធីវរិទ្ធចាប់ឡើងជង្គង់ពេញពេញមិនតិចជាង30-40ជង្គង់ទេជង្គង់ទៀតហើយចាប់ជាប់ជាប់ហើយជង្គង់សងបាទវរិទ្ធជង្គង់ល្អល្អណាស់ស៊ីណេតកាច់អូយកាច់កាច់បបាក់កតែម្ដងអាមិនអីទេធីវរិទ្ធបិទជើងមកល្អណាស់ជង្គង់យ៉ាគេដឹងតិចនិចឲ្យតែគេបិទជើងរបស់ជ័យស៊ីណេតឲ្យទាន់បានអញ្ញាកណ្ដាលបបៃទៀតបន្តការប្រកួតស៊ីណេតអត់មានឱកាសទាត់ក្រោមទេតែបើស៊ីណេតទាត់ពេញពេញធីបរិទ្ធអាចនឹងខូចជើងទៅទាត់មកជើងក្រោមមួយទៅជង្គង់ធីបរិទ្ធអាក្លាចាស់បាទក្លាចាស់ជាមួយនឹងក្លាក្មេងទាត់ក្រោមក្តាប់ដៃស្ដាំចាប់អោបជាប់វាហើយជង្គង់របស់បរិទ្ធកាច់បដួលតាទៀតបាទតាទៀតទីណេតយឺតទាត់ក្រោមមួយទៀតបាទដឹងថាបរិទ្ធអន់ក្រោមជង្គង់បាទតាទៀតហើយទាត់ក្រោមទៀតដួលខ្លួនឯងបរិទ្ធធាក់ទប់ដួលបាត់ហើយធាក់ទប់ដួលម្ដងទៀតឯងដួលដួលស្រួលម្ល៉េះទេជ័យស៊ីណេតហើយធាក់ស្ដាំបាទមកជើងប៉ើងមកជើងប៉ើងតែម្ដងជង្គង់ទៀតកាច់ធ្លាក់ទៅលើសងវាឥឡូវហើយអ្នកជួយញ៉ឹតប៉ើងទៀតឡោះស៊ីណេតអាចចាំមកដាប់ការពារ
អាជើងធាក់ទៅមកមួយចំពោះមួយចំបាទមួយចំពោះមួយចំអីទៀតបាទទស្សនិកជនគិតខ្លួនឯងទៅបាទបាទប្រដាប់ការពារនិយាយឲ្យស្រួលស្ដាប់កុសលបាទមួយចំពោះមួយទៀតចំប្រដាប់ការពារបាទតិចច្រឡំនិយាយឲ្យពីណៃប្រកួតបន្តពីណៃផឹកទឹកសុទ្ធអស់មកដបបាទបាទឥឡូវបន្តទៀតបាទមិញអត់អត់ចេតនាត្រូវវាយចំទេបដូរជើងគ្នាទៅចំតែមួយអត់ទៅទៀតហើយចកងរបស់វ៉ារិតចកងកាច់អូជ័យសនេហ៍នឹងកាច់ត្មងអត់មែនកាច់ឡើងចកងឯងកាច់កាច់កកធីវ៉ារិតនឹងកាច់ឲ្យអស់កម្លាំងហ្មងណាបាទកាច់បដួលបានកាច់បដួលទៀតអូចាញ់តែមកពោះហ៎ត្រាក់ស្ដាំទៅទៀតហើយត្រាក់ស្ដាំទាត់ក្រោមជាប់ទៀតហើយជាប់ជាប់ក្លេទៀតហើយចកងអូយបាទកាច់កកទៅទៀតហើយអូយបាទបានឡបិចរបស់គេមែនចកងចាប់ជាប់កប់កាច់កកទៀតឲ្យចកងមកកាច់ហើយបែកន្ទុយមកក្រោយអាចិត្តចាប់ទឹកហើយរះទាត់ក្រោមទាត់ទាត់ទាត់មកជួងស្ដាំវិញអាអាតសាវ៉ារិតដែរបិទបានល្អមែនទែនជ័យសនេទាត់មិនបានពេញពេញទេតែទឹកទី3នេះចកងវ៉ារិតក៏មិនបានពេញដែរចាប់ទឹកទី3ទឹកទី4បាទឈានចូលដល់ទឹកទី4ទៅហើយសម្រាប់អ្នកទាំងពីរតើធីវ៉ារិតឡើងទៅជុំជាបន្តដាក់បានដែរឬទេបាទបន្តការគូរទៀតមួយពីរមួយពីរឡើងជង្គង់មួយទៀតឡើងជង្គង់របស់ស៊ីណេតឡើងជង្គង់សងវិញអូហើយធ្វើឲ្យស៊ីណេតបោកបរិនទាំងចំហបាយ៉ាងមកទៅហើយអាយ៉ាយបាទនេះរត់ទាត់ល្អមែនតើធាក់ជើងទប់របស់ស៊ីណេត1-2 1-2យ៉ាងមកទៅហើយបន្តកៅគូរៀតធាក់មកជើងឆ្វេងស្ដាំឆ្វេងស្ដាំឡើងជង្គង់មួយទៀតរបស់វ៉ារ៉េតតែអត់បញ្ហាទេដល់កៅគូរៀតស៊ីណេតថយថយវ៉ារ៉េតដើរចូលវ៉ារ៉េតដើរចូលញាក់ធាក់មកជើងឆ្វេងរបស់រត់ល្អមែនតើស្ទុះចូលចាប់កាច់ចាប់កាច់ឡើងជង្គង់មួយលោកអញ្ញាកដាទប់ជាប់ប៊ីសត្រូវលោកអញ្ញាកដាដល់ទៀតតាត់ឆ្វេងតាត់ឆ្វេងរបស់ស៊ីណេតស៊ីណេតឡើងជង្គង់ពីក្រោយ1-2 1-2របស់រត់សងញ៉ែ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 ដើរចូលរត់ដើរចូលបាទដើរចូលដើរចូលរបស់រត់ស៊ីណេតថយធ្វើអត់កើតទេបាទតាត់ជើងក្រៅមួយរបស់ស៊ីណេតល្អមែនតើស្ទូចូលធាក់ពីចម្ងាយ
បរិដាចូលដល់ចូលស៊ីណេតប្រុងអាយ៉ាហោវៃកុំតែបរិទ្ធធ្លាក់ធប់ជន់បាបរិទ្ធដេញវៃស៊ីណេតដូចកូនមន់ហើយតតសង1-1វិញតតឆ្វេងមួយរៀតរបស់ស៊ីណេតចាប់អោបជាប់គ្រាកគ្នាឡើងជង្គង់អត់តាន់លោកអាញាកណ្ដាលញ៉ៃឬញ៉ែកញ៉ែកញ៉ែកអូយអរមែនទេបាទប៊ីធ្លាក់ពូរេងលឺរេងទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹកដាច់ព្រាត់ទៅឲ្យទស្សនិកជននាំមកជូនដោយភេសជ្ជៈពើកម្លាំងវើបង្កើតធម្មពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាតាហ្វាន់ទឹកបរិសុទ្ធកម្ពុជាទឹកសម្រាប់ពិសានិងឆុងទឹកដោះគោបាទកំភ្លេចថ្ងៃស្អែកយើងបើករដូវកាលថ្មីបាទខ្សែក្រវ៉ាត់ប្រភេទទម្ងន់70គីឡូក្រាមដែលផ្សាយផ្ទាល់ចាប់ពីម៉ោង6រហូតដល់8យប់ថ្ងៃស្អែកនេះបាទមានកម្ពុជា4រូបនិងថៃ4រូបកម្ពុជានោះគឺមានឡុងវៃអែមលេងលីលីរធីបាទនៅមួយរូបទៀតចង់ភ្លេចបាត់ទៅហើយបាទបាទអញ្ចឹងកំភ្លេចថ្ងៃស្អែកយើងបាទរដូវកាលថ្មីហើយបាទគូប្រកួតខ្សែក្រវ៉ាត់បាទប្រភេទទម្ងន់70គីឡូក្រាមបាទរដូវកាលទី7ហើយបាទសម្រាប់ថ្ងៃស្អែកនេះបាទជ័យសិនេនៅតែយកបាទដៃគៀបកកកាច់កធីវរិទ្ធទៀតបាទនេះគឺជារបិចរបស់ខ្លាចាស់បាទធីវរិទ្ធនៅតែដើរចូលក្តាប់ដៃស្ដាំបោះទៅស៊ីណេតទាត់លេងបានហើយទាត់ក្រោមទាត់មកជើងក្រោមទៀតទីវរិទ្ធថាអូខេទាត់បន្តទៀតមកចុងទឹកទៅហើយទាត់ស្ដាំសងចាប់អោបជាប់កែងក្តាប់ដៃស្ដាំជង្គង់បាទវរិទ្ធជង្គង់សងមកវិញទស្សនិកជនជាទីមេត្រីបាទឥឡូវបន្តការប្រកួតស៊ីណេតទាត់ឆ្វេងមួយ1-2បាទបន្តការប្រកួតទៀតបរិទ្ធដៃចូលដៃចូលដៃចូលទាត់ស្ដាមមួយទៀតបបរិទ្ធ1-2បាទបំរុងចេញក្រៅពួកហើយអត់អីទេលោកអាញាកណ្ដាលញែកតកាគូរៀត1-2ធាក់មួយជើងឡើងជង្គង់មួយរៀតអាយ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 ាអពរិញលោកអាញាកណ្ដាលញែកចិត្តចាប់ទឹកទៅហើយសម្រាប់នៅទឹកទី5នេះចាប់ទឹកទៅហើយចាប់ទឹកទី5បាទចាប់ទឹកទី5ទៅហើយការប្រកួតបាទចាំមើលតើនរណាបាទប្រាប់ទឹកវិញតាមទឹកវិញលទ្ធផលយ៉ាងណាអត់ទាន់ដឹងទេបាទបារិទ្ធបាទជាមួយនឹងជ័យស៊ីណេត
បាទរិទ្ធឈ្នះនឹងធ្វើដំណើរទៅជុំទី5ជាបន្តតែបើចាញ់គឺបើចប់ត្រឹមជុំទី1នឹងហើយបាទជុំទី1របស់ជ័យសនេតបង្គោលក្រហមកីឡាករធីវរិទ្ធឈ្នះកីឡាករបង្គោលខៀវជ័យសនេតដោយពិន្ទុបាទធីវរិទ្ធនៅតែល្អនៅតែយកឈ្នះបាទសិស្សច្បងបានដល់ពិន្ទុទៀតចឹងទឹកប្រាក់មួយលានរៀលគឺបន្ថែមជូនធីវរិទ្ធជាបន្តទៀតបាទជុំទី4យកជ័យជំនះបានទៀតហើយគឺបាន4លានហើយ